ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃប្រហ័សទី6ខែមេសាឆ្នាំ2023សម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានប្រកាសឲ្យដឹងថាកងកម្លាំងសមត្ថកិច្ចប្រមាណ 100,000 នាក់ត្រូវបានត្រៀមសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតហៅកាត់ថាកសអបានឲ្យដឹងថាកម្លាំងសមត្ថកិច្ចប្រមាណ 100,000 នាក់ត្រូវបានត្រៀមសម្រាប់ប្រើប្រាស់ក្នុងផែនការការពារសន្តិសុខសណ្ដាប់ធ្នាប់ក្នុងព្រឹត្តិការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ក្នុងឱកាសដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយខ្លឹមសារនៃសេចក្តីណែនាំរួមស្ដីពីសកម្មភាពនិងការរៀបចំភ្នាក់ងារសន្តិសុខបោះឆ្នោតក្នុងយុទ្ធនាការការពារដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នៅព្រឹកថ្ងៃទី6ខែមេសាឆ្នាំ2023សម្ដេចក្រឡាហោមសុខេងបានគូបញ្ជាក់ថាក្រៅពីកម្លាំងសមត្ថកិច្ចក៏មានប្រើប្រាស់កម្លាំងប្រជាការពារក្នុងរង្វង់ជាង 20,000 នាក់ផងដែរសម្ដេចក្រឡាហោមសុខេងអះអាងថាកម្លាំងសមត្ថកិច្ចដែលត្រៀមប្រមាណ 100,000 នាក់នេះរួមមានកងកម្លាំងនគរបាលជាតិកងរាជអាវុធហត្ថនិងកងយុទ្ធពលខេមរៈភូមិន្ទក្នុងនោះមានទាំងកម្លាំងត្រៀមអន្តរាគមន៍នៅនឹងកន្លែងកងកម្លាំងការពារយុទ្ធនាការឃោសនាបោះឆ្នោតកម្លាំងការពារការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតរួមទាំងការដឹកជញ្ជូនសន្លឹកឆ្នោតឆ្លើយតបតាមតម្រូវការនិងដើម្បីធានាការការពារសន្តិសុខសណ្ដាប់ធ្នាប់នេះឲ្យមានប្រសិទ្ធភាពខ្ពស់នោះសម្ដេចក្រឡាហោមសុខេងបានណែនាំឲ្យពង្រឹងសមត្ថភាពកងកម្លាំងមានសមត្ថកិច្ចនិងប្រជាការពារដោយអ្នកដែលទទួលបន្ទុកលើការងារបណ្ដុះបណ្ដាលបំពន់ជំនាញនេះត្រូវបានប្រគល់ជូននាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសាវឿនអគ្គស្នងការនគរបាលជាតិនិងជាសមាជិកគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតកសអសូមរំលឹកថាក្នុងសេចក្តីណែនាំរួមដែលចុះហត្ថលេខារួមដោយសម្ដេចក្រឡាហោមសុខេងនិងលោកប្រច័ន្ទបានកំណត់ថាកម្លាំងនគរបាលកងរាជអាវុធហត្ថនិងកងយោធពលខេមរៈភូមិន្ទព្រមទាំងមន្ត្រីអនុវត្តច្បាប់ផ្សេងទៀតត្រូវបានស្នើសុំនិងចាត់តាំងឲ្យបំពេញភារកិច្ចជាភ្នាក់ងារសន្តិសុខបោះឆ្នោតដើម្បីការពារការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023តាមសំណូមពររបស់កជបឬនឹងគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ជាទូទៅកម្លាំងនគរបាលត្រូវបានប្រើប្រាស់ដើម្បីការពារផ្ទាល់នៅតាមគោលដៅសំខាន់ៗជាអាទិភាពក្នុងករណីមានការខ្វះកម្លាំងនគរបាលចំនួនកម្លាំងដែលខ្វះនោះអាចត្រូវបានបំពេញដោយកម្លាំងប្រជាការពារឬនឹងកងរាជអាវុធហត្ថឬនឹងកងយុទ្ធពលខេមរៈភូមិន្ទការផ្តល់សេវាសន្តិសុខសុវត្ថិភាពដល់មុខសញ្ញានិងគោលដៅទាំងអស់តម្រូវឲ្យមានការរៀបចំការពារជារួមនិងមានលក្ខណៈប្រយោលឬមិនចំពោះពីព្រោះមិនមានលទ្ធភាពប្រើប្រាស់កម្លាំងការពារផ្ទាល់សម្រាប់មុខសញ្ញានិងគោលដៅនីមួយៗបានទាំងអស់នោះឡើយក្នុងករណីចាំបាច់កម្លាំងប្រជាការពារត្រូវបានរៀបចំចាត់តាំងឲ្យចូលរួមជាកម្លាំងជំនួយសម្រាប់ការរៀបចំសណ្ដាប់ធ្នាប់និងរបៀបរៀបរយនៅតាមមូលដ្ឋានឃុំសង្កាត់និងក្រុងស្រុកខណ្ឌក្នុងរាជធានីខេត្តឬនឹងឲ្យបំពេញភារកិច្ចជាភ្នាក់ងារសន្តិសុខបោះឆ្នោតនៅការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតមួយចំនួនសូមជម្រាបថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7និងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023បូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ